ចេញពីកាលណាហើយបន្ទាប់ពីព្រះអង្គចេញពីព្រះបាទជោគជ័យការពារយ៉ាងអស្ចារ្យមួយព្រះសាសនាដែលការធ្វើឲ្យរាងកាយស្គមស្ទៀងបានរួចខាងថាព្រះសាសនាបានស្មារតីបានត្រាស់ទេស្មារតីជោគជ័យការពារយ៉ាងមានសម្ពោធស្គមលេងរីសម្បីទៅថាស្បែកឈាមក៏បានអាចនៅទៅធ្វើរឿងវិជ្ជាដដែលក្នុងការវិសាទី6មកដល់ព្រះសព្ទថាក៏បានការប្រែនៃការធ្វើទុកទុកដាក់កិរិយាដែលបានទេវតាសម្លាយមកផងនាំពេញមកនឹងថ្វាយព្រះអង្គនិងព្រះមេត្តារបស់ព្រះអង្គបានមកយំសោយសោកចំពោះព្រះអង្គកាលណាហើយក្នុងការនាំព្រះអង្គទៅព្រមជាព្រះស្មារតីឡើងព្រះអង្គក៏បានចេញពីដែនចំដើមជ័យនោះយាងចេញទៅក្នុងដែនគុរុវេលាសេនានិគមក្នុងការនាំសេចក្តីថ្លែងថ្ងៃអំពីរឿងពុទ្ធាតាក្នុងការដែលយើងបានប្រកាសនៅកំពង់ទី1ព្រះសាសនាបើខ្ញុំក៏អង្គការដើម្បីចូលនៅបានខាងនៃមានទទួលស្មារតីទី2ព្រះខ្ញុំក៏អង្គមានបុគ្គលឲ្យមានបុគ្គលជាផងពេលដែលសេចក្តីកងប្រថ្នារបស់លោកវិជាតាសម្រាប់ការណាហើយបានថ្ងៃ15កើតហើយវិសាលាសបានពិតថាបានត្រូវរៀបចំគម្រោងធ្វើមកបាយយ៉ាងគ្រប់ប្រណាល់របស់យើងបានអំដែរក្នុងការដាក់លោកវិជាតាប្រដាច់ត្រាប់លីសេនាចំណាយថាអ្នកទាំងឡាយចូលរួមគោលនៃបង្ការទៅជាចំណាយត្រីធ្វើតែក្នុងការដាក់សេនាចំណាយក៏បានដឹកទូទៅតាមនៃបង្ការហើយតែនៅទីស្លឹកធ្វើក្នុងត្រីធ្វើឯងហើយយើងក៏បានចាត់ទីថាសេចក្តីណៃគោបាញ់ចែកគោទាំង1000កានៅទៅទី2គឺ1500ឬ1500ហើយបានរួចក៏បានគោ1500និងយើងក៏ឲ្យគោ500ជីកផឹកចាក់ស្បគ្រប់កានណាហើយយើងក៏បានដកគោ500នឹងចេញពីត្រីធ្វើឯងហើយបាញ់ចែកគោ500នឹងទៅទី2គឺមួយថ្ងៃមាន100ថាណាមួយថ្ងៃទៀតមាន200ថាមួយថ្ងៃទៀតមាន200ថាទៀតក៏បានជួបទៅដោះចូល200ថាទៀតទៅឲ្យទៅដោះចូល200ថាដល់បើឈប់នៅទីចាប់អត់ព្រឹកកិច្ចការនឹងហើយយើងក៏បានចាត់ចែងជាលំដាប់លំដោយរហូតដល់ចូលដល់តែ8កាយើងក៏បានទុកចូល8កានោះឲ្យនៅក្នុងត្រីធ្វើឯងទីនៅជាប់ចូលនោះតារាបាថ្ងៃ15កើតថ្ងៃវិសាខពេញបូរមីកាលណាហើយយើងក៏បានតើនាងជាស្រីទាំងឡាយថានាងទាំងឡាយចូលកម្មដើម្បីដើម្បីយើងទៅរួចទៅដល់គោលក្នុងការវេលានេះដើម្បីនឹងការយកទៅធ្វើបុព្វាយាលៀងក៏បានមកនៅជាស្រីទាំងឡាយកាន់ទៅដើម្បីរួចនៅទៅដល់គោលនៅជាស្រីទាំងឡាយកាន់ដែលឯងទៅដល់គោលក្នុងការហើយក៏ប្រមយកដៃដើម្បីរួចទៅដល់គោលក្រំទៅយកអ្នកដែលលោកដាក់ក្រៅទៅដល់គោនោះក៏បានគោចេញមកបែបឯងឯងឃើញតែអស្ចារ្យដូចនេះហើយមានពជាតាគូមានទឹកចិត្តវិជ្ជាព្រះថាអរគុណប្រមាណប្រមាណក្នុងការនោះមានពជាតាក៏បានទៅទទួលទៅដល់គោដោយដៃរបស់ខ្លួនពេលនេះបានធ្វើទៅដល់គោកាលណាហើយមានក៏បានយកមកចេញវិញហើយអាមីជាស្រីទាំងឡាយរៀបចំបន្ទាដើម្បីនឹងចំណាននៅវត្ថុបាយ៉ាងមានទៅដល់គោនិងឯងជាប្រធានក្នុងការនោះ
បានរីកចម្រើនកាលណាហើយសម្ដែងអំពីសកលទេវរាជស្ដេចចក្រវាលក៏បាននឹងមហាព្រំក៏បានចាត់ចែងការងារគ្នាចូលដោយតាមស្ដេចចក្រវាលសង្ឃាទាំង4មានអាវរលកៈពុទ្ធេរៈអីចតាឲ្យយាងផ្លូវក្នុងទិសទាំង4ដោយកាន់ត្រកាន់យាងនៅទិសទាំង4ដើម្បីកុំឲ្យមានសេចក្តីអន្តរាយដល់ការចម្រិតបទបាយយ៉ាងរបស់យាងជាទីតាឡើយបានតែសំណងក៏បានឲ្យស្ដេចសកលទេវរាជនឹងហាងយកគាត់ដើម្បីមកដាក់ខ្លួនក្នុងចក្រានមើលខ្លួននឹងកំហើយមានស្ដាយកំហើយមានខាស់ទៅឡើងទៅលើឡើងហើយស្ដេចគ្រុបក៏បានយកស្័យទៅថាត់មកកាន់លើប្រពុតបាយ៉ាងដែរកំពុងចង្អិននោះក្នុងការដំណើរទៅជាតាមពេលដែរកំពុងចង្អិនប្រពុតបាយ៉ាងឃើញថាអង្គចាស់ទៅបីជាជើងក៏មានស្ដាយទៅបីតែខ្លួនក៏មានខាស់ហើយទៅដល់ពូនោះក៏បានខកឡើងទៅលើ